សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយវីដេអូមុនខ្ញុំបានបញ្ជាក់ថតជាមួយនឹងប្រភេទ full option D-Max V Cross ឥឡូវនេះមកជួបជាមួយនឹងកូនបើរបស់យើង D-Max 4x4 ពណ៌ប្រភេទដូចគ្នាបើសិនជាខ្ញុំអត់ជំរាបជូនទេខ្ញុំជឿថាបងប្អូនមួយចំនួនដែលគាត់អត់បានចាប់អារម្មណ៍គាត់គិតថាជាប្រភេទ full option ឯងព្រោះវាដូចគ្នាស្ទើរតែ 90% ឯងបងប្អូនទាំងចង្គៀងមុខប៉ាណាកាំងយ៉ាន់ខុសគ្នាជាមួយ fog lamp ជាមួយនឹង bumper និងសុងកង់ចាអញ្ចឹងមើលសម្រាប់កូនបើរបស់យើងតម្លៃត្រឹមតែ 39,900 ទេបងប្អូនគឺធូរមែនតែនតែម្ដងហើយខាងក្នុងយើងក៏មិនធម្មតាដែរចកូតយើងក៏មានពាក់ហូបមុខងារអាចមើលបានជាមួយនឹងបានន័យថាកង់យើងវាចឬក៏យើងឡានយើងស្ថិតនៅក្នុងកម្ពស់បានន័យថាកម្ពស់ខ្ពស់កម្រិតណាបានយើងឡើងផ្លូវចោតផ្លូវទួលណាចាហើយផ្អៀងកម្រិតណាយើងអាចមើលបានទាំងអស់នៅក្នុង angle ចាហើយសម្រាប់ឡាននេះផងដែរយើងមានកាពីតាមានជាមួយ Rastrain mode នេះបងប្អូនអានេះគឺ option នេះជួយបានខ្លាំងមែនតើមិនថាផ្លូវអាលាក់ផ្លូវល្អិលផ្លូវផុងផ្លូវអីគឺជួយបានទាំងអស់យើងអាចប្រើជាមួយនៅខាងកាពីតាអញ្ចឹងបើសិនជាសម្រាប់បងប្អូនដែលមានចម្ងល់ចង់ដឹងថារបៀបនៃការប្រើមិនអាចឆាតរបស់ខ្ញុំនឹងជំរាបជូនថាយើងប្រើរបៀបម៉េចនឹងណែនាំជូនឲ្យចំទិសដៅតែម្ដងចាស្អាតខ្លាំងបងហើយឃើញអញ្ចឹងណាបងមានតាំងពីបន្លាយ sport ហើយខាងក្រោយវិញគឺតលាយខ្លាំងចាយើងមានម៉ាស៊ីនត្រជាក់នៅខាងក្រោយទៀតកៅអីយើង3ខាងក្រោយអាចអង្គុយបានសម្រាប់ខាងលើនេះគឺយើងមានគេហៅថាកលក្បាលយើងហ្នឹងបាន3ហ្នឹងហើយគេហៅខ្នើយអានេះយើងអាចបត់បានទៀតអញ្ចឹងណាបងប្អូនសម្រាប់ដៃនេះគឺយើងតម្លាក់មកបានសម្រាប់ដៃយើងកាត់បន្ថយការចុកដៃអីហ្នឹងហើយយ៉ាន់នេះជាមួយនឹងយ៉ាន់ full option គឺដូចគ្នាបងជើងក្រោមអីដូចគ្នាទាំងអស់ជាមួយនឹងម៉ាស៊ីនប្រព័ន្ធប្រាំងសុវត្ថិភាពគាត់ថា option របស់ម៉ាស៊ីនតូចរបស់យើងវាអត់បាន full ដូចជាម៉ាស៊ីនធំទេហើយចង្គៀងពីក្រោយក៏ដូចគ្នាយើងមាន sensor ក្រោយជាមួយនឹងកាមេរ៉ាក្រោយដូចគ្នាដែរចាហើយសួរថាសម្រាប់ឡានហ្នឹងបច្ចុប្បន្នមាន stock អត់ចង់និយាយថាមកអត់ដែរនៅទេហើយបើអត់កក់មុនក៏អត់មានឡានជូនដែរអញ្ចឹងបងប្អូនសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចតាក់ទងសួរមកនាងខ្ញុំបានណានាងខ្ញុំនឹងធ្វើការដាក់លេខទូរស័ព្ទនៅខាងលើអាចនិយាយបានថាសម្រាប់ឡាននេះមួយតួឯកបងវ៉ាដាច់បងទី1បងទី2ហើយតម្លៃធូរសំចៃប្រាធនហើយសម្រស់បានទៀតចាអញ្ចឹងព័ត៌មានលម្អិតអាចឆាតចូលពេកបានអរគុណ